ទស្សនិកជនជាទីមេត្រីអាជីវកម្មទូរស័ព្ទចល័តស្មាតហ្វូនរបស់ក្រុមហ៊ុន ដែលមានការប្រកួតប្រជែងដែលមិនគួរឲ្យជឿនឹងជួយឲ្យក្រុមហ៊ុនផ្ដោតលើធនធានក្នុងវិស័យរីកចម្រើនដូចជាគ្រឿងបន្លាស់យានយន្តអគ្គិសនីឧបករណ៍ភ្ជាប់ផ្ទះឆ្លាតវៃស្មាតហូមមនុស្សយន្តរ៉ូបូទិកភាពឆ្លាតវៃសម្បនិមិត្តនិងដំណោះស្រាយពីជំនួញទៅអាជីវកម្មក៏ដូចជាវេទិកានិងសេវាកម្មទូរស័ព្ទរបស់LGដែលមាននៅក្នុងស្តុកបច្ចុប្បន្ននិងនៅបន្តដាក់លក់ឲ្យក្រុមហ៊ុននិងផ្ដល់ការគ្រប់គ្រងសេវាកម្ម នឹងការធ្វើបច្ចុប្បន្នភាពកម្មវិធីសម្រាប់អតិថិជននៃផលិតផលចល័តដែលមានស្រាប់ក្នុងរយៈពេល1ដែលនឹងខកគ្នាតាមតំបន់ក្រុមហ៊ុន LG នឹងធ្វើសហការជាមួយអ្នកផ្គត់ផ្គង់និងដៃគូអាជីវកម្មនានាក្នុងកំឡុងពេលបិទអាជីវកម្មទូរស័ព្ទចល័តទៅថ្ងៃខាងមុខក្រុមហ៊ុន LG នឹងបន្តបង្កើនជំនាញទូរស័ព្ទចល័តរបស់ខ្លួននិងអភិវឌ្ឍបច្ចេកវិទ្យាតកតងនឹងការចល័តដូចជា 6G ដើម្បីជួយពង្រឹងសមត្ថភាពប្រកួតប្រជែងបន្ថែមទៀតនៅក្នុងវិស័យជំនួញផ្សេងទៀតបច្ចេកវិទ្យាស្នូលដែលត្រូវបានបង្កើតឡើងក្នុងរយៈពេល2ទសវត្សរ៍នៃប្រតិបត្តិការអាជីវកម្មទូរស័ព្ទចល័តរបស់ LG ក៏នឹងត្រូវរក្សាទុកនិងអនុវត្តចំពោះផលិតផលដែលមានស្រាប់នៅអនាគតផងដែរ